មុននេះបន្តិចយោធាសហរដ្ឋអាមេរិកបានចាប់ផ្ដើមប្រតិបត្តិការវាយប្រហារដ៏ធំមួយនៅលើទឹកដីអ៊ីរ៉ង់គោលបំណងរបស់យើងគឺការពារប្រជាជនសហរដ្ឋអាមេរិកដោយកម្ចាត់ការគំរាមកំហែងដ៏អាក្រក់ពីរបបរបស់អ៊ីរ៉ង់ក៏ដូចជាក្រុមដ៏ពឹសពលមនុស្សដ៏អាក្រក់ជាខ្លាំងសកម្មភាពឆ្កួតឆ្កួតរបស់ពួកគេជាប្រយោលវាធ្វើឲ្យខូចដល់សហរដ្ឋអាមេរិកកងទ័ពសហរដ្ឋអាមេរិកមូលដ្ឋានរបស់សហរដ្ឋអាមេរិកនៅក្រៅប្រទេសនិងសម្ព័ន្ធភាពរបស់យើងទូទាំងពិភពលោក47ឆ្នាំហើយរបបអ៊ីរ៉ង់តែងតែស្រែកថាស្លាប់ទៅសហរដ្ឋអាមេរិកហើយធ្វើយុទ្ធនាការឥតឈប់ឈរនៃការបង្ហូរឈាមការសម្លាប់មនុស្សរង្គាដាក់គោលដៅមកកាន់សហរដ្ឋអាមេរិកកងទ័ពរបស់យើងប្រជាជនដ៏ស្លូតត្រង់នៅក្នុងប្រទេសជាច្រើនផងដែរសកម្មភាពមួយនៅក្នុងចំណោមសកម្មភាពរបស់ពួកគេគឺគាំទ្រអំពើហិង្សាដណ្ដើមស្ថានទូតសហរដ្ឋអាមេរិកនៅតេរ៉ង់ហើយបានចាប់ពលរដ្ឋសហរដ្ឋអាមេរិកជាចំណាប់ខ្មាំង444ថ្ងៃនៅក្នុងឆ្នាំ1983ក្រុម proxy របស់អ៊ីរ៉ង់បានបើកប្រតិបត្តិការនៃការទម្លាក់គ្រាប់បែកលើអគារកងម៉ារីនសហរដ្ឋអាមេរិកបណ្ដាលឲ្យយោធាសហរដ្ឋអាមេរិក241នាក់ត្រូវបានសម្លាប់នៅបេរូតក្នុងឆ្នាំ2000ពួកគេបានដឹងហើយបានចូលពាក់ព័ន្ធជាមួយនឹងការវាយប្រហារ USS Cole មនុស្សច្រើនអ្នកណាស់បានស្លាប់កងទ័ពរបស់អ៊ីរ៉ង់ក៏បានស្លាប់វិញហើយសមាជិកសេវាកម្មសហរដ្ឋអាមេរិករាប់រយនៅលើទឹកដីអ៊ីរ៉ាក់ក៏ដូចគ្នាក្រុម proxy របស់របបមួយនេះបានបន្តនៅក្នុងការវាយប្រហារឥតឈប់ឈរប្រឆាំងជាមួយនឹងកងទ័ពសហរដ្ឋអាមេរិកដែលមានការតាំងទីនៅលើតំបន់មជ្ឈិមបូព៌ាអរិយពេលជាច្រើនឆ្នាំរួមមានកងនាវាសហរដ្ឋអាមេរិកនាវាពាណិជ្ជកម្មនៅក្នុងដែនទឹកអន្តរជាតិវាគឺជាអំពើភេរវកម្មទ្រង់ទ្រាយធំហើយយើងនឹងមិនអត់ធ្មត់បានយូរនោះទេពីលេបាណុនទៅកាន់យេម៉ែនទៅកាន់សេរីទៅកាន់អ៊ីរ៉ារបបរបស់ពួកគេមានការបំពាក់អាវុធបណ្ដុះបណ្ដាលហើយមានមូលនិធិយោធាភេរវកម្មដាក់រួនពិភពលោកជាមួយនឹងកំភ្លើងនិងឈាមហើយនោះគឺក្រុម proxy របស់អ៊ីរ៉ង់ហាម៉ាស់ដែលបានការវាយប្រហារនៅថ្ងៃទី7ដុល្លារលើអ៊ីស្រាអែលសម្រាប់មនុស្សស្លូតត្រង់ជាង1000នាក់រួមមាន46នាក់ជាជនជាតិអាមេរិក12នាក់របស់យើងត្រូវបានចាប់ជាចំណាប់ខ្មាំងវាគឺជាអំពើឃោរឃៅហួសហេតុដែលពិភពលោកមិនដែលធ្លាប់ជួបប្រទះពីមុនមកអ៊ីរ៉ង់គឺជារដ្ឋលេខ1នៅក្នុងពិភពលោកដែលគាំទ្រដល់អំពើភេរវកម្មហើយសម្រាប់មនុស្សរាប់ម៉ឺននាក់ដែលជាប្រជាជនរបស់ពួកគេដើរតាមដងផ្លូវក្នុងពេលធ្វើបាតុកម្មពួកគេតែងតែមាននគរនយោបាយមួយនៃសហរដ្ឋអាមេរិកជាពិសេសរដ្ឋការរបស់ខ្ញុំតែម្ដងដែលថារបបភេរវកម្មនឹងមិនអាចមានអាវុធនុយក្លេអ៊ែរបាននោះទេខ្ញុំនិយាយម្ដងទៀតគេមិនអាចមានអាវុធនុយក្លេអ៊ែរបានទេហើយវាគឺជាអ្វីមួយដែលប្រតិបត្តិការ Midnight Hammer កាលពីខែមិថុនាបានព្យាយាមលុបបំបាត់នៅកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់នៅឯ Fort Natanz ក៏ដូចជានៅ Isfahan បន្ទាប់ពីការវាយប្រហារយើងបានព្រមានពួកគេកុំឲ្យបន្តនៅក្នុងការចង់ឲ្យមាននៅអាវុធនុយក្លេអ៊ែរហើយយើងបានស្វែងរកនៅការមានកិច្ចព្រមព្រៀងជាមួយនឹងគេម្ដងហើយម្ដងទៀតយើងព្យាយាមខ្លាំងណាស់ពួកគេចង់ធ្វើវាដែរពួកគេម្ដងមិនចង់វិញពួកគេម្ដងចង់ពួកគេម្ដងមិនចង់ពួកគេមិនដឹងថានឹងមានអ្វីកើតឡើងទេឬពួកគេចង់អនុវត្តភាពជាបិសាចឬប៉ុន្តែអ៊ីរ៉ង់បដិសេធដោយដែលគេតែងតែបដិសេធអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយពួកគេបដិសេធរាល់ឱកាសដើម្បីធ្វើឲ្យមានមហិច្ឆតានុយក្លេអ៊ែររបស់ពួកគេហើយយើងទ្រាំមិនបានទេនោះទេជំនួសមកវិញពួកគេប៉ុនប៉ងនៅក្នុងការកសាងកម្មវិធីនុយក្លេអ៊ែរហើយបន្តនៅក្នុងការអភិវឌ្ឍនៅមីស៊ីលរយៈចម្ងាយឆ្ងាយដែលអាចគំរាមកំហែងដល់មិត្តរបស់យើងសម្ព័ន្ធមិត្តនៅអឺរ៉ុបមូលដ្ឋានទ័ពរបស់យើងកងទ័ពរបស់យើងនៅក្រៅប្រទេសហើយអាចមកដល់ទឹកដីសហរដ្ឋអាមេរិកទៀតផងស្រមៃតែមើលបើសិនជារបបមួយនេះអាចធ្វើបានជាមួយនឹងអាវុធនុយក្លេអ៊ែរមាននៅក្នុងដៃតើវាស្មើនឹងជាការផ្ញើសញ្ញាអ្វីតើវាស្មើនឹងជាការផ្ញើសញ្ញាអ្វីមានមូលហេតុជាច្រើនសហយោធាសហរដ្ឋអាមេរិកគឺកំពុងតែធ្វើប្រតិបត្តិការដែលបន្តនឹងធំដើម្បីបង្ការនៅភាពផ្ដាច់ការជ្រុលនិយមអាក្រក់នេះពីការគំរាមកម្រាកំហែងសហរដ្ឋអាមេរិកនិងសន្តិសុខស្នូលប្រជាជាតិមួយនេះហើយយើងនឹងបំផ្លាញនៅមីស៊ីលក៏ដូចជាឧស្សាហកម្មមីស៊ីលរបស់ពួកគេឲ្យដល់ដីតែម្ដងពីម្ដងទៀតគឺរៀបដល់ដីហើយយើងនឹងបំផ្លាញកម្លាំងជើងទឹករបស់ពួកគេយើងនឹងធ្វើឲ្យមានការធានាថាក្រុមយុក្រុមភេរវកម្មក្នុងតំបន់របស់ពួកគេមិនអាចបំផ្លាញស្ថិរភាពនៅក្នុងតំបន់ពិភពលោកនិងទីប្រហារកងទ័ពរបស់យើងឬក៏អាចប្រើប្រាស់ការទម្លាក់គ្រាប់បែកការធ្វើគ្រាប់បែកអត្តឃាតអ្វីនោះសម្រាប់មនុស្សរាប់ពាន់រាប់ម៉ឺននាក់រួមជាមួយនឹងប្រជាជនអាមេរិកនោះទេយើងនឹងធានាថាអ៊ីរ៉ង់មិនមានអាវុធនុយក្លេអ៊ែរហើយវាជាភាសាសាមញ្ញបំផុតដែលយើងផ្ញើសារពួកគេនឹងមិនមានអាវុធនុយក្លេអ៊ែរនោះទេរបបមួយនេះនឹងរៀនថាគ្មាននរណាម្នាក់អាចប្រឈមជាមួយនឹងកម្លាំងដែលមានអានុភាពដ៏មុតមមរបស់កងកម្លាំងសហរដ្ឋអាមេរិកនោះទេខ្ញុំបានកសាងហើយខ្ញុំបានកសាងឡើងវិញនៅយោធានៅក្នុងរដ្ឋការរបស់ខ្ញុំហើយគ្មានឡើយនៅយោធានៅក្នុងពិភពលោកនេះដែលមានកម្លាំងប្រហាក់ប្រហែលអំណាចនិងភាពស្មុគស្មាញដូចសហរដ្ឋអាមេរិកក្រោមរដ្ឋការរបស់ខ្ញុំយើងបានធ្វើឲ្យរឿងទៅរួចទាំងឡាយបញ្ជាហានិភ័យមកកាន់យោធាសហរដ្ឋអាមេរិកនៅក្នុងតំបន់ ហើយខ្ញុំចង់ចេញសេចក្តីថ្លែងការណ៍មួយទៅស្រាថារបបអ៊ីរ៉ង់ស្វែងរកការសម្លាប់អាយុជីវិតវរៈបុរសដ៏ក្លាហានសហរដ្ឋអាមេរិកអាចនឹងបាត់បង់យើងធ្លាប់មានការបាត់បង់រួចទៅហើយវាតែងតែកើតឡើងនៅក្នុងសង្គ្រាមយើងកំពុងធ្វើនេះមិនមែនសម្រាប់ឥឡូវនេះទេគឺយើងធ្វើនេះសម្រាប់អនាគតវាគឺជាបេសកកម្មនៃសេចក្តីថ្លៃថ្នូរមួយយើងបួងសួងដល់សម្រាប់បុគ្គលិកយោធារបស់យើងដែលពួកគេប្រថុយហានិភ័យដែលគ្មានភាពអាត្មានិយមដើម្បីធានាថាសហរដ្ឋអាមេរិកកុមារសហរដ្ឋអាមេរិកនឹងមិនរងការគំរាមកំហែងដោយអ៊ីរ៉ង់ជារដ្ឋប្រដាប់អាវុធនុយក្លេអ៊ែរនោះទេយើងបួងសួងទៅកាន់ព្រះឲ្យការពារវីរៈបុរសរបស់យើងនៅក្នុងវិថីដ៏គ្រោះថ្នាក់នេះហើយយើងទុកចិត្តជាមួយនឹងជំនួយរបស់ពួកគេប្រសិទ្ធិដែលស្ថិតនៅក្នុងកងកម្លាំងនឹងយកឈ្នះបានអស្ចារ្យយើងគឺអស្ចារ្យជាងគេនៅក្នុងពិភពលោកហើយពួកគេនឹងចាញ់យើងជូនទៅកាន់សមាជិកនៃច្បាប់បដិវត្តអ៊ីស្លាមអ៊ីរ៉ង់កងកម្លាំងអ៊ីរ៉ង់ប៉ូលីសអ៊ីរ៉ង់ខ្ញុំចង់និយាយថាយប់នេះអ្នកត្រូវតែទម្លាក់អាវុធរបស់អ្នកចុះហើយអាចនឹងទទួលបាននិទ្ទណ្ឌភាពឬក៏ផ្សេងពីនេះដែលជាការស្លាប់យ៉ាងពិតប្រាកដទម្លាក់អាវុធរបស់អ្នកចុះអ្នកនឹងត្រូវបានចាប់ទុកស្មើនឹងនិទ្ទណ្ឌភាពឬក៏ប្រឈមជាមួយនឹងសេចក្តីស្លាប់ជាចុងក្រោយក៏ជូនទៅកាន់ប្រជាជនអ៊ីរ៉ង់ដ៏អស្ចារ្យនិងមានមោទនភាពខ្ញុំសូមនិយាយថាយប់នេះជាពេលវេលានៃសេរីភាពស្ថិតនៅក្នុងដៃរបស់អ្នកសូមស្ថិតនៅក្នុងលំនៅឋានរបស់អ្នកកុំចាក់ចេញពីផ្ទះរបស់អ្នកពីគ្រោះថ្នាក់ខ្លាំងណាស់គ្រាប់បែកទម្លាក់គ្រប់ទីកន្លែងទាំងអស់ប៉ុន្តែនៅពេលដែលយើងចាប់រួចរាល់អ្នកអាចកាន់កាប់រដ្ឋាភិបាលរបស់អ្នកវានឹងជារបស់អ្នកហើយនេះនឹងជាពេលវេលាជាឱកាសរបស់អ្នកសម្រាប់គ្រប់ចំនួនទាំងអស់អរិយៈពេលជាច្រើនឆ្នាំហើយអ្នកតែងតែស្នើឲ្យសហរដ្ឋអាមេរិកជួយប៉ុន្តែអ្នកមិនដែលទទួលបានគ្មានប្រធានាធិបតីណាដែលមានឆន្ទៈនៅក្នុងការធ្វើដូចខ្ញុំធ្វើឲ្យអ្នកយប់នេះទេឥឡូវនេះអ្នកមានប្រធានាធិបតីមួយដែលផ្ដល់ឲ្យអ្នកនៅអ្វីដែលអ្នកចង់បានដូច្នេះយើងចាំមើលថាតើអ្វីជាការឆ្លើយតបរបស់អ្នកអាមេរិកនៅពីក្រោយអ្នកនៅក្នុងកម្លាំងដ៏ពុះកញ្ជ្រោលមួយនេះហើយវាជាពេលវេលានៅក្នុងការគ្រប់គ្រងជោគវាសនានិងបញ្ចេញនៅអនាគតដ៏ត្រចះត្រចង់ដ៏មានវិបុលភាពក្នុងកម្រិតដ៏មហិមារបស់អ្នកនេះគឺជាខណៈពេលនៃសកម្មភាពកុំឲ្យវាកន្លងផុតទៅសូមព្រះជាម្ចាស់ជូនពរដល់បរិសុទ្ធស្ត្រីដ៏អង់អាចក្លាហាននៃកងកម្លាំងសហរដ្ឋអាមេរិកសូមឲ្យសហរដ្ឋអាមេរិកទទួលបាននូវសេរីសូមអរគុណ How you respond?